โอเคជំរាបសួរអ្នកនរទាំងគ្នាសូមស្វាគមន៍ការចូលមើលការផ្សាយវីដេអូคลิปរបស់ខ្ញុំថ្ងៃនេះអញ្ចឹងថ្ងៃនេះខ្ញុំមានផ្សាយវីដេអូខ្លីមួយចែកម្លែកដល់អ្នកនរទាំងគ្នាធៀបទៅនឹងរបៀបក្នុងការបិទ comment នៅលើ Facebook អញ្ចឹងនៅពេលដល់អ្នកនរទាំងគ្នាផុសអីទៅអ្នកនរទាំងគ្នាចង់ឲ្យចង់យេថាក្រៅពី friend របស់យើងគឺមិនអាច comment បានទេចឹងខាងនេះយើងអាចកំណត់បានអញ្ចឹងអ្នកនរទាំងគ្នាអញ្ចឹងទៅតែ friend របស់យើងគឺបានមានសិទ្ធិ comment ទោះនឹង your friend friend of friend that of friend របស់យើងមាន friend ដតៃទៀតអាចខមមិនបានអញ្ចឹងណាឬក៏ public ចាយើងបិទវាតើតា friend របស់យើងទៅបាច់ខមមិនបានតោះទៅចូល Facebook មកដល់ខាងនេះចូលទៅក្នុង profile របស់ជើអមក្រោមយោសេធីង privacy នេះដល់នេះចូលទៅ setting សត្វទ <been> <dividends> <h SCIPs> okay. ាញអ <Price> okay. ្នកទាំងគ្នាតរកពាក្យថានេះ follow and public than អូខេអស់មកក្រោមនេះអ្នកទាំងគ្នារកពាក្យថា public post comment អូខេកន្លែងហ្នឹងវាអញឬហើយកន្លែងនេះថា show your who can who is follow comment like ទ <-qué> េចឹងយើងអាចបិទបានហើយកន្លែងហ្នឹងនេះកន្លែងនេះវាដាក់ public អញ្ចឹងអ្នកណាក៏អាច comment បានដែរ any friend of friend នឹងដោយរួយដូចខ្ញុំបាននិយាយអញ្ចឹងបងប្អូននេះដល់នេះចុចកន្លែងនេះនិយាយថា friend របស់យើងគាត់មិនមែន friend មួយទៀតគាត់អាច comment តគ្នាបានអញ្ចឹងតែសម្រាប់មួយនេះគឺតើតែ friend របស់យើងបានគាត់មាន comment អូខេអញ្ចឹងនេះដល់គ្នា thích ប៉ុណ្ណឹងមកហើយនេះដល់គ្នា back មកក្រោយមកចេកស្រាញ់បងប្អូនអញ្ចឹងវាໄຂទេហើយវាបដោភភាពអញ្ចឹងនិយាយថាការកំណត់នៅលើដៃយើង យល okay. ់ចង់ឲ្យគេខមមិនក៏ខមមិនទៅចង់ឲ្យគេអត់ខមមិនបានក៏ស្ដាយទៅអូខេអញ្ចឹងនេះដល់គ្នាយើងបែកវិញមកហើយតូនកแข่งចាក់សំដាប់ហើយអរគុណអ្នកទាំងគ្នាសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាវីដេអូខ្លីមួយនេះហើយសង្ឃឹមថាអ្នកទាំងគ្នានឹងពេញចិត្តទៅខ្សែវីដេអូខ្លីរបស់ខ្ញុំមួយនេះហើយ នេះដល់គ្នាអាចជួយចុច subscribe ចុច share នៅ channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីពី channel របស់ខ្ញុំដែលខ្ញុំធ្វើ update ជារៀងរាល់ថ្ងៃទៀតអូខេអញ្ចឹងអរគុណបាយបាយជួបខ្ញុំនៅខ្សែវីដេអូក្រោយទៀតណា